กรุ๊ลูกมนตเด่นกอลเพย์ไฮทาลุกตาและจีสตาปนึกสลาพิยูซีและกอลเชลีพิยูซียิ้มกทาลุกตากกจีสถาปนึกในท,นทุนทิยนมนุษย์ในปรฏิกรรมบุชีการาผลัดทุนเทียนมนุษย์รอบปอนรอบเมินเ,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 เนี่ยสำหรับประเฏิกรรมปงอภัยบวรยิกมกฐาจิกุล ក ෙන ោប perkara มันអាចបំភ្លេចបានទេងាកមិញនេះតាពុតខ្ញុំទឹមបានទទួលលិខិតនៅងាកមិញប្រហែលជាការរដ្ឋបាលប្អូនរៀងអែរទេខ្ញុំតាពុតថ្ងៃនេះខ្ញុំត្រូវបំរៀនមួយថ្ងៃពេញនៅបកគលឹកខ្ញុំបាទប្រែពីប្អូនทราบចិត្តដំណាណាហើយនៅក្នុងនោះខ្ញុំមាន recommendation នៅចុងក្រោយមួយដែរប្អូននិស្សិតទាំងអស់គ្នាខ្ញុំអានលិខិតលោកតាมันធម្មតាបាទ លិខិតនោះគឺប្រសិនបើមនុស្សមានមេដងមនុស្សត្រូវតែចូលរួមតាមលិខិតអញ្ជើញរបស់ឯងបាទខ្ញុំកែថាបងប្អូនគួរតែយកលិខិតមួយស្លឹកទៅមើលបើសិនជាបងប្អូនមានមេដងបងប្អូននឹងរៀនតាមលិខិតនេះឯងលិខិតនឹងគឺមាន nilai ជ្រៅហើយប្រកបដោយគុណធម៌មែនទែនបាទសំបីតែខ្ញុំមើលទៅដល់ហត្ថលិការបស់លោកតាលោកតាជាសញ្ញេហើយលោកតាប្រោតពី ខ្ញុំកុលពេញបាទពាក្យមកឃ្លីនេះធ្វើឲ្យខ្ញុំនឹកឃើញអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចធនធានគឺអាណោបៈគៀតឆុនចំណារបៀបគ្នានឹងឯងដូចគ្នាបាទ subset ជាអ្នកសាស្ត្រាចារ្យសត្តនេត្រមានចំណេះដឹងស្គពស់បានធ្វើលិខិតបែបនេះបានអញ្ចឹងទីនៅក្នុងចុងក្រោយខ្ញុំក៏ប្រហែលជានឹងមាន recommendation ដែលជួយព ਿਆ ពន់ទៅនឹងការងាររដ្ឋាភិបាលដែរបន្ទាប់មកសូមគោរព អាចមវិញសេរីវុឌ្ឍបងបងប្រហែលជាមិនស្គាល់អាចស្គាល់ច្បាស់បណ្ដាបើខ្ញុំខ្ញុំស្គាល់ច្បាស់តែស្អាបងមើលតែសិតតាជាស្ថាបនិកមើលប្រវត្តិអាចមអាចចរើតិចបណ្ដាសិតតាជាស្ថាបនិកមួយនៃសង្គមជាតិយើងបាទដែរបន្សល់ទុកសម្រាប់យីយឺងទាំងអស់គ្នា and Mrs. Patricia Colin and um foreign language director of PUC ហើយនិងលោកគ្រូសរសានឧបសិសទាំងអស់គ្នា អពងមកដល់អ្នកទាំងគ្នានៅទីនេះបងអឹមខ្ញុំសេហាបន្តិចប្រហែលជាដើម្បីឲ្យបងប្អូននិស្សិតទាំងអស់ថាហេតុអីបានជាអាចថាគ្រូចឹងចាស់ទោះបីយើងខ្ញុំមិនដែរបរៀនអាចត្រូវរៀនបន្តិចតួចពីខ្ញុំអាចថាគ្រូចឹងទៅហ្នឹងតែប៉ុណ្្នឹងក្នុងចុងក្រោយនេះខ្ញុំកាន់កងងារសង្គមច្រើនខ្ញុំគេថាបងប្អូនមួយចំនួនច្រើនស្គល់ឲ្យថាខ្ញុំចូលទៅសង្គមនេះស្អីខ្លះអាចបាននិយាយថា សមាគមធំៗនៅក្នុងប្រទេសកម្ពុជាគឺមានខ្ញុំនៅទីនោះជាច្រើនបាទមិនថាសមាគមណាដែលបងប្អូនឆែកឃើញទេសភីមនកម្មកម្ពុជាក៏ដោយសមាគមអុកញាក៏ដោយសមាគមអបវត្តនៅឋានក៏ដោយសមាគមអ្នកអសង្ខសងកម្ពុជាមានសមាគមច្រើនទៀតបាទសមាគមតត្រីសមាគមសាក្រិនវៃក្មេងខ្ញុំនៅទីនោះទាំងអស់ខ្ញុំក៏ចង់ឲ្យបងប្អូនជួបរួមបែបនេះខ្លះដើម្បីសង្គមជាតិយើងខ្ញុំម្នាក់ឯងខ្ញុំចូលរួមច្រើនណាស់បាទហេតុអីបងប្អូនយើង មានសមាជិកចចូលរួមមានអ្នកសមាជិកចចូលរួមនិងមានអ្នកមិនសមាជិកចចូលរួមនៅក្នុងគេកាអាស៊ានខ្ញុំក៏ប្រឡោកច្រើននៅក្នុងអាស៊ានបាទសៀនតិចតែដល់ឃើញមើល Facebook ខ្ញុំប្រើផុសមែនតើខ្ញុំទៅសั่งតែ20ដងមិនទាន់ផុសម្ដងផងបាទខ្ញុំប្រឡោកនៅក្នុងអាស៊ានច្រើននិយាយតែអាស៊ានទាំងអាស៊ានអាស៊ានបូកចិនអាស៊ានបូកអូស្ត្រាលីឯង អាស៊ានប៊ីសិនស៍ខោនស៊ីលអាស៊ានច្រើនមែនតេនអាស៊េឌីអេប៊ីស៊ីអាស៊ានប៊ីសិនស៍ខោនស៊ីលច្រើនមែនតេនកិច្ចការអាស៊ានច្រើនក្នុងនាមជាអនុ த் ធម៌វិញកម្ពុជាខ្ញុំចូលរួមច្រើនមែនតេនហើយក៏ត្រូវការអ្នកสนងបន្តដែរត្រូវការអ្នកสนងបន្តมันอาจខ្ញុំបន្តតែមិនឯងបែបនេះបានទេនៅក្នុងពុទ្ធសាសនាក៏ខ្ញុំអាចយល់ដល់បានច្រើនក្នុងចុងក្រោយខ្ញុំក៏បន្ថែមបន្តិចព ਿਆ ប៉ុនទៅនឹងពុទ្ធសាសនាដែរ យួនកថាយើងមានសํานាងដែលយើងកាន់ព្រពុទ្ធសាសនាជាសាសនារបស់រដ្ឋអញ្ចឹងងាកមកពីចូលទៅដល់វិស័យឯកជនដែលខ្ញុំផ្តល់មានបົດពិសោធន៍បងស្ដាប់យោទនៈបន្តិចស្ពីកខ្ញុំមិនវែងទីនៅព្រឹកនេះបាទប៉ុន្តែអាចតែជាចំណិតខ្លឹមដែលសាស្ត្រធម្មតាទាំងអស់នេះភាសាទាំងអស់នេះមិនរំលងផុតពីបងរៀននៅសាលាទីមិនរំលងផុត នៅក្នុងសភុទីគឺមានតែទាំងអស់នឹងឯងមានតែទាំងអស់បាទស្ដាប់តាមវីដេអូផ្សេងៗគឺមានតែកោះប៉ុន្តែខ្ញុំមកថ្ងៃនេះសារស្តៀងភាសាដូចគ្នាឲ្យដូចគ្នាក៏ប៉ុន្តែនៅក្នុងនាមបងប្អូនទាំងគ្នាដឹកឲ្យថាខ្ញុំទូអង្គចិនណានៅពេលនេះបាទតែទាំងមិនមែនជាទ្រឹស្ដីមួយដែលយកមកបញ្ជ្រាបឬមកធ្វើការផ្សព្វផ្សាយដោយរឿងពីកន្លងមកឬមួយក៏ យ៉ាងមិនយ៉ាងម៉ាស់ខ្ញុំមកដល់គាត់ថាបច្ចុប្បន្ននេះខ្ញុំស្ះគឺនៅពេលដែលតាមត្រូវមួយហើយប្អូនត្រៀមខ្លួននៅពេលអនាគតអញ្ចឹងស្ដាប់ដល់យុទ្ធដកតែឃើញនេះគឺរੋលរបស់ខ្ញុំ플레이ដាក់ក្នុងទូរនទីសង្គមបែបហ្នឹងអញ្ចឹងអ្វីដែលខ្ញុំមកស្ះវាមិនមែនជារឿងទឫស្ដីក្នុងក្នុងពិភពទេប័តពិសោធិវិទ្យាជននៅចុងក្រោយនេះជាពីបងបងដែរថាខ្ញុំធ្វើកិច្ចការងារខ្លះនៅចុងក្រោយនេះខ្ញុំក៏ចាប់យកបច្ចេកវិទ្យាដែរខ្ញុំជាអ្នកតិចណូឡូជីតែប្របេកក្រោនខ្ញុំច្បាប់ ខ្ញុំមាន PhD ច្បាប់ខ្ញុំមាន ਡ កទ័រខាង business មាន ਡ កទ័រខាង admission មាន master economics និង master ខាង development ហើយនឹងបោះចន្លោះច្បាប់បញ្ហានេះខ្ញុំចង់គោខ្ញុំចាប់យកបច្ច័យកោជាខ្ញុំមានក្រុមហ៊ុនបច្ច័យវិជាហើយបច្ច័យវិជានេះគឺបច្ច័យវិជាចុងក្រោយទៀតដូចខ្ញុំធ្វើ big data real estate បងបងអ្ហែងនឹងអាចមិនស្គាល់ big data real estate automated machine learning ទាំងអស់ដូចយើងចង់ដឹងថាតម្លៃដីនៃទិសទីតាមមិនគ្រាន់តែចុចហ្នឹង ai machine learning វាប្រាប់ថាដីនឹងតម្លៃប៉ុន្មាន ចុងក្រោយខ្ញុំធ្វើ AI automotive ទៀតប៉ុនប្រហែលជាមិនដាច់លឿនទេអ្នកទិញឡានទៅវាតម្លៃឡានបែប machine learning ហើយនិង AI អ្នកវេតម្លៃចុងអូននេះនឹងចរអរដល់ទៅទិញឡានទៅຊួរពីណាគេអញ្ចឹងខ្ញុំធ្វើ technology update ចុងក្រោយថ្មីនឹងខ្លាំងមែនតேងសំបីតា food food ក៏ខ្ញុំធ្វើ technology food ធ្វើ tech food បាទ food ដំណាស្រីខ្ញុំឈានទៅរកបកកើតពុយឋានបំាច់មានចុងភ័យទេបាទកំពុងតែធ្វើហើយសរុបយើងអត់តាន់តែមាន ខ្ញុំគឺអាចារ្យដំតបតីរំវិសេរីវឌ្ឍអ្នកក្រៅប្រទេសមកប្រកាទេសស្គាល់ហ្វូតប្រកောက်ស្រុកយើងមិនទាន់ដើរដល់នោះទេខ្ញុំចាប់បានធ្វើពួតប្រកောက်ទាំងសាច់ប្រកောက်ទាំងពួតប្រកောက်អញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចាប់យករបបខ្ញុំច្រើនចុងក្រោយខ្ញុំធ្វើម៉ាត់ទៅឲ្យច្រើនទៀតហ្នឹងនេះជា experience របស់ខ្ញុំដែលខ្ញុំអាច share ថាបងប្អូនគួរធ្វើអីបន្ទော်ពីរៀនបញ្ចប់ដំណាក់កាលទី1ជាភាសាអង់គ្លេសនេះបងអូនចាប់ភាសាអង់គ្លេសជា spin អាចចាប់តើយកស្អីក៏បានដែរព្រោះ landwich ជា berry land ជាជា berry មួយជាប្រ bang មួយមិនធម្មតាទេអ្នកមិនចេះភាសាវិជាប្រ bang មួយលំបាកណាស់ក្នុងការចាប់តើយកបញ្ញាបត្ររងបញ្ញាបត្រ master degree phd គឺលំបាកប៉ុន្តែបងអូនឆ្លងផុតមួយដំណាក់កាលហើយអញ្ចឹងខ្ញុំចូលតរោះបងអូនទាំងអស់គ្នាហើយនៅក្នុងនេះក៏មានអព្ភុម្ប дая នេះទីនេះដែរយើង រុំកិត្តជាមួយគ្នាបន្តិចក្នុងនេះមានការចូលរួមពីបងប្អូនក៏ដូចជាពងប다សម្រាប់ខ្ញុំខ្ញុំកថាបងប្អូនរៀនចប់សញ្ញាបត្រដំណាក់កាលទី1នេះបងប្អូនសូមជ្រាបឲ្យច្បាស់ពេលដែលបងប្អូនចប់ដំណាក់កាលនេះស្អីដែលបងប្អូនត្រូវរៀនបន្តបងប្អូនត្រូវនឹកឃើញហើយនៅសំខាន់ណាស់ណាបងប្អូន សំខាន់ណាការចាប់រោមេរៀនបន្តសំខាន់បងប្អូនចាប់ខុសហ่าវាស្នាបងប្អូនគឺលើនៅលឿងឯងបីចាប់ខុសអញ្ចឹងរឿងបន្តលោកបណ្ឌិតលោកតាបានលើកមិញហើយបងប្អូនត្រូវតរៀនបន្តស្ម័គ្រចិត្តរៀនបន្តដែរគួរទៅរៀនបន្តខ្ញុំរៀនតតដល់អាយុជិត40ឆ្នាំមកកញ្ញាបတ်6រៀនជិត40ឆ្នាំបាទបានមានថ្ងៃនេះឯង มันแม้นลุงๆវិបានមកទេចំណាយពេលជិត40ឆ្នាំគ្មានសៅគ្មានអតិថិជនມັນចំណាយពេលប្រេះប្រដាទេបានបានសញ្ញាបត្រទាំងអស់នេះមកហើយថ្ងៃនេះខ្ញុំត្រូវមានប្របប្រាហ្វូលពេញប៉ុន្តែបេះដូងនៅជាមួយសាលា PUC យ៉ាងណាក៏ត្រូវទៅចូលរួមត្រូវទៅចូលរួមជាមួយ PUC ស្មៃហ្នឹងអរគុណចารย์បាទ មានរឿងច្រើនទៀតទៅបន្តជាមួយ POC បើសិនជាបងប្អូននឹងចង់ចូលរួមហើយខ្ញុំក៏មានកំណត់ខ្លះជាមួយនឹង POC នេះពីអនាគតដែរឥឡូវរឿងម៉េចខ្ញុំលើកពីរៀនបន្តបងប្អូនណាមានការងាយធ្វើហ្នឹងម៉ោងនេះបងប្អូនគូតមានណាបន្តក៏ត្រូវទៅរៀនម៉ោងនេះបងប្អូនមានការងាយធ្វើហើយឬនៅបញ្ញត្តិអត់ទាន់មានណាបងប្អូនបញ្ញត្តិអត់ទាន់មាន សម្រាប់ខ្ញុំអាចពីមុនមិនតន់មានតែពីថ្ងៃនេះទៅគួរតែមានគួរតែមានបងអូននឹងនឹងថាតើមានការនិយាយធ្វើនោះវាមានគុណវត្ថុរបៀបម៉េចតែសម្រាប់ខ្ញុំបងអូនគួរតែមានការនិយាយធ្វើកុំយកលួយផ្ទះចាយទៀតពេលនេះខ្ញុំបាននិយាយដែរថាបងអូនទាំងអស់គ្នាអាចស្ម័គ្រចិត្តទេហ៊ានសន្យាគ្នាទេដែលឪពុកម្តាយចិញ្ចឹមមកដល់អាយុប៉ុណ្ណេះហើយ រៀនបានប៉ុណ្ណឹងហើយតរៀនបន្តសាលាជាកឡាញ់ផ្ដោចំណេះដឹងប៉ុណ្ណេះហើយតើប្អូនហ៊ានធម្មតាថាពេលណាខ្ញុំឈប់យកលុយគ្រូសាស្ត្រមកចាយទេហ៊ានអត់ទេហ៊ាននឹងមើលដឹកដៃមើលហ៊ានអត់ទេសុំលើកដៃអេអញ្ចឹងបែរនេះតាចំនួនច្រើនណាស់ដែលចង់ចាយលុយចាយលុយគ្រូសាស្ត្រកុំកុំចាយលុយគ្រូសាស្ត្រសូអាដាំតើលោកតាកូនលោកតាស្ថិតតែមកពីក្រៅប្រទេសទាំងអស់ ស្រុកគេតើកាលណាចប់បាក់មិនដបបាក់ឆ្លឺទេតើចប់អឺបាក់ឌុបហ្នឹងគឺតាំងពី12នេះគេចាប់៥រោកានិយាយធ្វើផាតតាមពេលខ្លះនៅ High School ក៏គេរកបတ်តែហើយព្រោះមិនរោมันបានទេมันរោมันបានទេសេរីភាពក្នុងការចាយលុយឯកជនត្រូវមានតាំងពីអាយុ15 16ទៅបងអូនប្រយ័ត្នអាយុ25ហើយចូលទៅដល់20ជាងអីហើយ សុំបាយតែហៅវត្ថុមិនតនអីគេរិចណាបងអូនប្រชมនឹងបញ្ហាលុយណារៀនដល់អីគេរិចវិជ្ជាបើឲ្យទៅបងអូនមិនឲ្យអីគេរិចដូចថាបងអូនពង្ឹងលឺចាយលុយគ្រូសាសនាបើកណាបងអូនពង្ឹងចាយលុយគ្រូសាសនាណានឹងក្បាលមីក្រូប្របាក់ញេតិចនឹងប៉ះផ្ពលបើបងអូនមិនហ៊ានអីគេរិចលុយហៅវត្ថុទេណាបងអូនអាចនឹងជួបបញ្ហាជាខ្ញុំទេបងអូនអាចជួបបញ្ហាបាទ ខ្ញុំអាអីគ ريك ហេតុតាមពីអាយុ17ឆ្នាំខ្ញុំធ្លាប់និយាយអ្នកស្គាល់ខ្ញុំអាយុខ្ញុំ17 18ឆ្នាំខ្ញុំសល់មាសជិត5ដុល្លារអាយុខ្ញុំជាង20ឆ្នាំខ្ញុំសល់លុយជាង100,000ដុល្លារនេះគឺរសាអាអីគ ريك ហេតុតាមវិធម៌គឺយើងរំពឹងថាលុយនេះគឺយើងរកដល់ខ្លួនយើងបាទអ្នកដែររំពឹងលឺគ្រួសារប្រហែលជានឹងអាចមានវាសនារបស់ខ្លួនគ្នាអាចនឹងមានវាសនារបស់ខ្លួនគ្នានៅក្នុងនេះឪពុកម្ដាយនៅទីនេះដែរតាមបណ្ដាមលោកតានៅទីនេះ កំសុំឲ្យអឺអាពុកម្តាយដែរគឺបើកបេះដូងបើកទឹកចិត្តឲ្យកូនរៀនបន្តបាទប្អូនត្រូវរៀនបន្តអាពុកម្តាយគួរត្រូវតែរួមគ្នាបើកចិត្តឲ្យរៀនបន្តតាមកម្មវិធីបំពេញជីវិតដែលរៀបចំដោយសហភាពសហព័ន្ធយុវជនកម្ពុជាយឺននឹងធ្វើអង្គការអភិវនិយ៍ឲ្យអាពុកម្តាយបន្តលើកទឹកចិត្តឲ្យកូនរៀនបន្តដែរ អញ្ចឹងសង្ឃឹមថាអពុកម្ដាយបងប្អូនអពុកម្ដាយនៅទីនេះបើកទឹកចិត្តឲ្យកូនកូនរៀនបន្តពេលវេលាគឺប្រៃប្រួនមិនធម្មតាតម្រូវការអ្នកចេះគឺកាន់តែខ្លាំងទៅដេកខាត់យើងត្រូវរៀនបន្តហើយបងអាចវិលតម្លាយទេដឹងថាពេលដែលបងចាប់បញ្ញាចាប់សញ្ញាបត្រថ្ងៃនេះបងដឹងថាដំណើរជីវិតបងទៅធ្វើបានប្រមាណភេរយហើយរៀនដល់អើឃើញ យើងដឹងហើយថាការចប់សញ្ញាបត្រមួយបញ្ញាបត្រមួយបើនៅវិលអណ្ដើរជីវិតມັນច្រើន% 2ទីនៅច្រើនណាផ្លូវនៅវិញឆ្ងាយណាស់ដែលទៀមទាឲ្យបងប្អូនប្រើប្រាស់ជំនាញនៅក្នុងនេះខ្ញុំសូម share ជាមួយបងប្អូនបន្តិចណាប្រយ័តច្រឡំជាច្រើខ្ញុំតែងតែសង្កេតតែនិយាយភាសាដដ ael ដដ ael ទី1បងប្អូនរៀនពីក្មេងតដល់បាក់ឌុប ចាំឲ្យតន់ណាជាថាជាភាសាមូលដ្ឋានគ្រឹះនៃវិស័យអប់រំនេះມັນទាន់មានជំនាញនេះប៉ុន្តែបើបងប្អូនចាក់ចេញនៅក្នុងឆ្នាំទីអាចថាអាយុ10ឆ្នាំ14 15 15 16និងអាយុ10អាចថាឋានៈទី7ទី8ទី9បងប្អូនញឹកទៅទីវេតចាប់យកបានជំនាញបន្ទាប់មកបងប្អូនបន្តទៅបញ្ញាបត្ររមបញ្ញាបត្រចូលទៅជំនាញ បពួនស្្រាប់យោជចតនាណាកាលនេះសំខាន់ណាជីវិតទៅមនុស្សត្រូវតែមានជំនាញប៉ណ្ណែបពួនងាកមើលមុខថ្នាក់ដឹកនាំនៅលើវិទ្យាការនេះมันប្រើប្រាស់ជំនាញដើម្បីខ្ល ਾਇ ជាអ្នកដឹកនាំឯងតាមកមុខឯងមិញមិញប្លែកប្លែកទេនៅក្នុងចង្វាក់ក្រោយខ្ញុំបង្ហាញថាជាស្អីខ្លះអញ្ចឹងទេពេលខ្លះមនុស្សត្រូវតែមានជំនាញប្រើប្រាស់ជំនាញអស់លក្ខណៈ បងតៃអ្នកដែលឆ្លាតគឺប្រើប្រាស់ហួរពីជំនាញគេហៅថា soft skill បងត្រូវតែរៀន soft skill រៀនពីអ្នកណែនាំនៅក្នុងចង្កក្រោយខ្ញុំមាន9 recommendation ដើម្បីពពន់នឹងការងាររបស់បងប្អូនទាំងអស់នៅពីអនាគតអញ្ចឹងបងអង្គដឹងណារៀនឲ្យមានជំនាញប្រើប្រាស់ជំនាញឲ្យឆ្លាតពីប៉ុន្តែកុំភ្លេចថាតើយើងត្រូវធ្វើអីឲ្យคล้ายទៅជាអ្នកណែនាំបានបងត្រូវរៀនបន្ថែម បើប្រាស់ប្រាស់តែជំនាញតាមមុខសម្រាប់ខ្ញុំអាចនឹងជួបការលំបាកអាចនឹងជួបការលំបាកប៉ុន្តែសួរថាអឺខ្ញុំយាយតិចតើពុកអាប់អ្នកជំនាញមិនអញ្ចឹងឯណាបងអូនគឺបើយើងធ្វើការក្នុងសហគមន៍មួយស្អីមួយទាំងអស់មានជំនាញទាំងអស់គ្នាណាអត់មានអ្នកណែនាំមកធ្វើអត់ចេញទេអត់ចេញទេធ្វើអត់ចេញទេបាទនឹងប្រទាំងប្រទេសគ្នាទៅលើជំនាញនឹងឯងអញ្ចឹងទេ ក្រុមតាប្អូនមានឱកាសហើយស្ដាប់កំលោះចឡំចិត្តបបស្រ័យចឡំថារៀនជំនាញអត់បានកាវិញមិនចង់ទេអូជំនាញងាយទេបានទេប្អូនរៀនដល់ថ្នាក់កម្រិតប៉ានេះឈានទៅបញ្ញាបត្របើអាចទៅដល់ Master ទៅដល់ PhD ទៀតគឺមិនងាយទេជំនាញត្រូវតែមានឯកខាត់ហ្នឹងឯងត្រូវតែមានជំនាញមួយក្នុងខ្លួនមនុស្សម្នាក់មិនអាចអត់មានជំនាញទេយ៉ាងហោចណាស់ក៏មាន TVET មួយនៅក្នុងខ្លួនដែរបាទជំនាញស្អីមួយក្នុងខ្លួនដែរឥឡូវប្អូនចប់ PhD ហើយប្អូនចង់ចាប់តើយកការងារការទូតការងារការបោទ្យាបានស្រួលអ ពពះភាសានៅក្នុងប្អូនមានមូលដ្ឋានគឺហើយអញ្ចឹងមានតែប្អូនតែធ្វើការងារតើបំពេញតួនាទីជាស្អីខ្ញុំនឹងបញ្ចូលខាងក្រោមនៅក្នុងនេះខ្ញុំមាន9ចំណុចប្អូនអាចចាប់យកចំណុចណាមួយបានឬមួយក៏ទាំងអស់ក៏តាមតបសាដែរទី1ខ្ញុំក្រាបប្អូនបានចាប់ភាសាហើយភាសាបរទេសហើយតែប្អូន ម៉ោងនេះណានៅភាសាមួយទៀតភាសាបច្ចេកវិទ្យាបាទភាសាបច្ចេកវិទ្យាអូនទៅមើល AI ទៅអូនមើល Chat GPT ទៅបាទប្អូនដឹកខាត់ត្រូវកំ plai ខ្លួនចូលទៅតិចណូឡូជីជីបន្តទៅបីមិនតែឲ្យខ្លាយខ្លួនទៅជាអ្នកសិស្សខូតអ្នកសិស្ស software development នៃ digital platform ទាំងនេះប៉ុន្តែអាចលីប្អូនត្រូវរៀនឲ្យចេះភាសា digital ខ្ញុំធ្លាប់លើកដែរម៉ោងនេះអ្នកមិនចេះ digital រឿងរៀនមិនរៀនឬមកប្រាច់ប៉ុន្តែបើមិនចេះ digital ហ្នឹងណាទៅស្រុកគេហ្នឹងរត់តាបាយហូបសង្ទមมันបានទាំងអស់ប្រាជ្ញ digital ទាំងអស់អូនហ្នឹងតែម៉ាស៊ីនកាហ្វេដែលខ្ញុំផលិតកាហ្វេចុងក្រោយរបរខ្ញុំច្រើនណាខ្ញុំមានកាហ្វេកាហ្វេខ្ញុំមាន3 level ហ្នឹងបាទខ្ញុំធ្វើ food industry ខ្ញុំធំមែនទែនអញ្ចឹងសម្ប័យតែម៉ាស៊ីនកាហ្វេ AI ចាប់យកបាត់ไอហ្នឹងទៅលាយកាហ្វេ AI ណែលាយឲ្យ ដែលបងប្អូនដាច់ខាតត្រូវតែក្រៅពីបំពេញភាសាអង់គ្លេសត្រូវតែភាសាបច្ចេកវិទ្យាត្រូវតែមានទី1ទី2បងប្អូនឃើញរបរហ្នឹងរៀងបត់ច្រើនណាស់រៀងបត់ច្រើនបងប្អូនទាំងអស់គ្នាអាចឈប់រៀនមកងនេះបើសិនជាចង់បន្តអាជីវកម្មតែខ្ញុំមិនចង់ឲ្យឈប់ទេរៀនបណ្ដាលធ្វើការបណ្ដាលជាមួយខ្ញុំទៅចុងអាទិត្យហ្នឹងឲ្យខ្ញុំរៀនបានសញ្ញាបត្រ2 3ចុងក្រោយគឺខ្ញុំរៀនចុងអាទិត្យទាំងឯង បងចង់អាទិត្យឆ្លាតឌៀនណាបងឆ្លាតឌៀនឥឡូវនេះយើងធូរហើយរៀនអនឡាញបានទៀតរៀនអនឡាញបានទៀតគឺស័ក្តិតែផ្តល់ឱកាសមែនតើនេះអាជីវកម្មម៉ងនេះខ្ញុំសូមឲ្យបងអូនចាប់ផ្ដើមអាជីវកម្មបែបសក្តានុពលក្រំតអាជីវកម្មបែបសក្តានុពលត្រូវការពយលបងអូនបែបយូគួសំថ្ងៃទី31នេះខ្ញុំនយនៅក្នុង Tech Empires <San> ទៅលើ Start up ស្វែងຫາនិភ័យទៅលើការបើកអាជីវកម្ម ដំបងនឹងឯងអញ្ចឹងទេម៉ោងនេះបងអូនខ្ញុំមិនចង់ពន្យល់ច្រើនពេកវេលាហេតុអីបានជាជំនួយមកចំនួនចាប់៥បတ်នៅពេលនេះដោយសារការចាប់ផ្ដើមជំនួយមួយចំនួន SME មួយចំនួននឹងឯងមិនការចាប់ផ្ដើមបែបសកម្មភាពទេអញ្ចឹងពេលដែលមានរឿងអីកើតឡើងមកគឺទុបអត់រួចទេម៉ោងនេះគឺម៉ោងបច្ចេកវិទ្យាដែលការចាប់ផ្ដើមអាជីវកម្មមិនបែបសកម្មភាពខ្លួនឯងដូរដូរអត់តាន់ទេដូរអត់តាន់គឺបတ်ព្រៀមតែម្ដង អញ្ចឹងទីគឺចាប់ផ្ដើមដល់អាជីពកម្មប앗សក្តានុភិបទី3បងចាំខ្ញុំខ្លួនមេតតុនេះសំខាន់ណាស់បងមេតតុនេះសំខាន់ក្នុងនាមខ្ញុំជាសក្តានុភិបបងយកមេតតុនេះទុកបើបងទៅធ្វើការឲ្យគេបងធ្វើការឲ្យគេក៏ដោយមិនបាច់ខ្លួនឯងធ្វើជាសក្តានុភិបទេបង ទ <mí> ឹកបំផុតទូបីយើងធ្វើការឲ្យគេបងអូនក៏ត្រូវមានគណនិទ្ធសកម្មភាពនៅក្នុងខ្លួន20ទៅ30%ទេតកាយបងអូននិងសម្លាញ់បងអូនណាអ្នកណាដែលធ្វើការនៅក្នុង PUC ជាបុគ្គលិកឲ្យតែលោកតាឲ្យតែក្រមសក្កាក្រមសក្កាសម្បត្តិណែនាំយល់ឃើញថានឹងអ្នកនឹងមានគណនិទ្ធសកម្មភាពយល់គណនិទ្ធសកម្មភាពទេ សកម្មជនភាពគឺជាការកឹកគូបែបប្រើបញ្ញាប្រើការអប់រំរោគចំណូលវិភិកវិហនភ័យក្រាញបារំស្ថាប័នខ្លួនខាតគឺកំណត់សកម្មជនភាពជាទូទៅបុគ្គលិកធ្វើការយកតែប្រខាយបងឡើងទូនីតិមិនរួចបើបងថាសាលា PUC វិជារបស់បងខ្ញុំខ្ញុំធ្វើកិច្ចការងៃនេះមិនចម្រើនដល់សាលាទេ មិនចំឡើនដល់ថ្នាក់ដឹកនាំសាលាទីប្អូនដរវិធីធ្វើឲ្យចំណេញតើថ្នាក់ដឹកនាំនឹងតែងតាំងប្អូនដល់ចំនួនភ្លៀមស្ថាប័នណាក៏ដោយឲ្យតើបុគ្គលិកបង្ហាញភាពសក្តានុពលថាខ្ញុំជាសក្តានុពលចំនួនដល់តួចំនួនបានគិតពីប្រយោជន៍ការពីប្រយោជន៍បានប្អូនអើយមិនចាស់ក្រុមហ៊ុនដល់ចេញភ្លៀមដល់លេងភ្លៀមបាទ តែបើម្ចាស់ស្ថាប័ននឹងយល់ឃើញថាបុគ្គលិកខ្ញុំគ្មានអ្នកណាម្នាក់ចេះកិត្តគូដោយខ្ញុំសំបីតែ5% 10%ប្រធានស្ថាប័នត្រូវនឹងចាំកន្លែងនេះរហូតគ្មានកេរ្តិ៍ដំណឹងរោមមេដាក់ណោមអត់មានទេបងទៅចាំណាទៅចាំដែលភាសាអង់គ្លេសថា Everything is good អាគ្រប់បែបយ៉ាងវានៅលើខ្លួនឯងហ្នឹងឯង អញ្ចឹងបងប្អូនទូបីធ្វើការគោបែបមានកំណត់បែបសកម្មនីភាពបងប្អូនបាទទៅស្ថាប័នណែក្រៅឲ្យស្ថាប័ននឹងចម្រុងចម្រើនយកលេបងប្អូនកុំធ្វើការចង់បានប្រខែខ្ញុំស៊ែពីថ្ងៃមុនដែរនៅយីដូចនិយាយនឹងបាទនឹងនឹងដែរហ្នឹងជាមួយចាប់កំហុសគេហៅថាបុគ្គលិកកំណត់សកម្មនីភាពខ្ញុំលើកពីបញ្ហានេះដែរបាញ់លើកបញ្ហានេះដែរអញ្ចឹងបងប្អូនរៀនយល់ទុកក្នុងខ្លួនទៅបាទទ្រឹស្ដីមួយមួយគឺ បងប្អូនធ្វើបានខ្ញុំកថាល្អមួយទៀតទី4គឺសំខាន់ដែរខ្ញុំចောက်បងប្អូនរៀនធ្វើការសិក្សារួមគ្នាមើលយើងសាករួមគ្នាពីមហាវិទ្យាល័យតើល្មមមើលពេលរបស់បងប្អូនបន្តទៅហើយបងប្អូនចប់ហើយណាចតដល់បញ្ញាបត្ររបស់លើកគោបន្តទៅបញ្ញាបត្រអាណៃ Master តែយើងយើងមិនស្ទាន់ទៅចេះរកតទួលទានរុំគ្នាទេអាចទៅតន់ចេះនេះឡោទេបន្តែខ្ញុំចង់ឲ្យបងអូនរៀនសហការគ្នាចងចងក្រងធនធានមនុស្សនេះពីបរិញ្ញាបត្រទៅបរិញ្ញាបត្រឡើងទៅហេតុទៅចេះថាចងក្រងរបៀបហ្នឹងខ្ញុំចង់ឲ្យបងអូនរៀនចេះຕົកចាត់គ្នាណាឲ្យចេះធ្វើការជាក្រុមធ្វើការជាក្រុមនោះរឿងមួយ lain ទេប៉ុន្តែបើបងអូន juang ប្រព័ន្ធអីក៏សុំទៅលើ მე រៀនដែលចង់ទៅជា ecosystem បានបងប្អូនមានអនាគតខ្ញុំហ៊ានធានាថាខ្ញុំផ្ដល់ការងារឲ្យធ្វើបានខ្ញុំអួតទៅហោះស្អីគេគេហៅថាយើងដើម្បីចង់ ecosystem រៀនពីវិទ្យាពីមហាវិទ្យាល័យតើខ្ញុំអួតទៅបើវិស័យកសិកម្មតើគ្រប់ណាមួយនោះរៀនពីវិស័យតាមដុះដាំដុះទៅលើអីមើលច្បាស់លាស់តាមដុះទៅលើអីមើលច្បាស់លាស់គ្រប់ណាមួយនោះតើឲ្យ standing ទេទៅលើការឆ្នៃម្ហូបអាហារ ការឆ្នៃមហោបាខ្ញុំនិយាយនេះគ្រាន់តែជាវិស័យមួយប៉ុន្តែវិស័យណាក៏ធ្វើរបៀបនឹងបានដែរទូម្បីវិស័យអាគិតិចក៏ដោយអ្នកណាររៀនឡែនស្កេបលៀនធ្វើប្លង់ layout ហើយនឹងប្លង់ green បូកជាមួយនៅក្នុង interior ទៅមួយក៏អ្នកដែលធ្វើ design សម្រាប់ការងារអីផ្សេងផ្សេងទៀតកូននៅតែចងសម្ព័ន្ធគ្នាបានការគ្រប់គុំបញ្ចូលគ្នាបែប ecosystem បានដូចគ្នាអញ្ចឹងអ្នកណាររៀនកសិកម្មអ្នកណាដែលអនាគតទៅឪ standing ទៅលើ food processing ខាង chemical ខាង agro ka agro food នឹងមកក្រុមណាចងសម្ព័ន្ធធានាបាននេះទៅលើការលក់ឬមួយក៏ធ្វើការរំចាញ់ចងក្រងទៅបងអូនចងក្រងទៅខ្ញុំខ្ញុំសង្កេតតែតែធានាថាបងអូននឹងមានការងារធ្វើខ្ញុំចង់ឲ្យអីចឹងតែខំយើងសាលាមួយយើងរៀនវិស័យកសកម្មប៉ុន្តែយើងទៅដាំលបរបស់គ្នាទាំងអស់ទៅរៀនកាយឆ្នៃដូចគ្នាទាំងអស់ដល់រួចគុំអត់ចាញ់គុំអត់ចាញ់ទីខ្ញុំចង់ឲ្យគុំចាញ់ទុនធានាមនុស្ស ចឹងប្អូនសាក់ទៅចោងក្រងជាក្រមណាលោមើលឬមួយក៏អាចបបួរគ្នាជាឫសិទ្ធអាចក្រោះឆែករវាងសកលវិទ្យាល័យផ្សេងផ្សេងថាតោះមានការណែនាំពីលោកគូមនីវ៉ាន់ចឹងហើយគឺមើលយើងសាក់លោមើលមើលបាទប្រាប់ថាឥឡូវខ្ញុំចូលទៅក្រុមហ៊ុនវិស័យកសកម្មនឹងខ្ញុំមានក្រុមសិច Sector របស់ខ្ញុំខ្ញុំជឿថាអ្នកម្ចាស់ក្រុមហ៊ុនក៏គូតាហ៊ានទទួលក្រុមតាខ្លាំងខ្លាំងបែបនេះដែរដើម្បីយើងធ្វើការរួមគ្នាទៅខំយើងបបែកធនធានមនុស្សហ្នឹងទៅខំ យើងគុំធនម្នាក់ទុនធិមរត់ចូលទេបាទនេះជាកលឹកសំខាន់សំខាន់ដៃថ្មីថ្មីបងអូនតែគិតហើយទី5ខ្ញុំបានលើកបន្តិចមែនដែរវិញបច្ចេកវិទ្យាសម្រាប់ខ្ញុំប៉ូននិសិដ្ឋគូចាប់យកបានបើអាចមុខជាបច្ចេកវិទ្យាម៉ោងនេះបងអូនអាសាតាមដានដែលគេផ្សព្វផ្សាយអំពីបច្ចេកវិទ្យាបងអូនដឹងថាពេលនេះ AI ដើរមួយចំនួនមនុស្សច្រើនមែនតើពិភពលោកកំពុងតែកង្វល់កង្វល់ពេលដែលយើងប្រជុំនៅក្នុង World Economic Forum Business Forum ក៏យើង concern អំពី AI បាទបច្ចេកវិទ្យាចុងក្រោយនឹងដើរដែលមនុស្សវាឆ្ងាញ់លែងបានដើរលែងតន់បាទហើយមនុស្សវាទៅមិនទាន់បច្ចេកវិទ្យាបច្ចេកវិទ្យាទៅលឿនជាងអញ្ចឹងទេមុខវិជាបច្ចេកវិទ្យាបងអូនគួរតែរៀន ប្រសាិនបើអាចទៅរួចបើអាចទៅរួចខ្ញុំសុំអញ្ចឹងហ្នឹងហើយតាមពិតទៅបងអូនដឹងហើយថាបងអូនដឹងថាវិស័យកសិកម្មម៉ោងនេះតិចណូឡូជីដើរជំនួសអីខ្លះបងអូនបរហាជានឹងអាចដឹងខ្ញុំលើកតិចចុះបច្ចេកវិទ្យាចុងក្រោយនៅប្រទេសជប៉ុនវិស័យកសិកម្មគេមានស្ថាប័នវិភីអំពីដីធ្លីវិភីអំពីខ្យល់អាកាស វិភពអំពីពូចវិភពអំពី economic scale គេ integrate data រួមបូកនឹងគ្រឿងចាក់គេ integrate 3 4ស្ថាប័នបញ្ចូលគ្នាចុងក្រោយមកគេផលិតពូចបេះទៅលើស្ថានភាពໃດគេផលិត G បេះទៅលើការបំរើម្ដងរបស់អាកាសវិទ្យាគេផលិត ពូជអាស្រ័យទៅលើបច្ចេកវិទ្យាដែលអានលីឃើញថា economic scale ហ្នឹងគឺវាផ្លាស់ប្រូរទៅតាមឆ្នាំអញ្ចឹង4 5ស្ថាប័នអានលីបញ្ចូលគ្នាចុងក្រោយមកគេអាចនឹងទោះបានថាពោតត្រូវដាំចំនួនដឡូងគេឲ្យ recover crop ត្រូវដាំចំនួនដំណាំប្រភេទស្រានិងប្រភេទធุน AI ទាំងអស់វិរិទ្ធបង្កើតបានជាពូជថ្មីមួយ G ការហេតុលើកម្រិតទឹកភ្លៀងអាប់ ্লাই បច្ចេកវិទ្យាចូលគេអាចសន្និដ្ឋានបានថាឆ្នាំ2025ពុជគឺត្រូវដាំពុជអីហើយប្រមូលអផលប្រមាណ AI ទាំងអស់បច្ចេកវិទ្យាទាំងអស់បិតតើឃើញប្រទេសយើងរៀងយឺតហ្នឹងបន្តែបងអូនខ្ញុំជឿថាពេលមួយនឹងតែដល់ហ្នឹងມັນតែដល់នំក៏ដោយបន្តែនៅក្នុងមុខរបរទាំងអស់នឹងងាកទៅបងអូនឃើញទេមុខរបរសត្វថ្ងៃនេះបងអូនឃើញខ្ញុំមិនចង់ហ៊ាននិយាយជ្រៅទេมันមិនមែនបិតដោយសារតែសេដ្ឋកិច្ចចុះថា ចុះទីមិនមែនតែប៉ុណ្្នឹងទេវាធម្មតាសេដ្ឋកិច្ចប៉ះពាល់មែនពី Covid ពីអីមកប៉ុន្តែណាគឺដើមมันទាន់បច្ច័យពាណិជ្ជទេដែលធ្វើឲ្យអ្នកដែរ SME ទូចๆទាំងឯងត្រូវបង្ខំខ្លួនបាត់ហើយការពង្រឹងអនុលោមភាពផ្នែកច្បាប់កាន់តັ້ງផងធ្វើឲ្យអ្នកដែរมันមានចំនួនมันមានចំណេញត្រឹមត្រូវនឹងគឺអាចបាត់លវនឹងឯងអញ្ចឹងបងអូនមើលឲ្យជ្រៅមើលជ្រៅមើលជ្រៅបងអូននឹងឃើញហ៎អូខេអឺបន្ទោរទៅទៀតខ្ញុំគិតឲ្យបងអូនត្រៀមដែរ បែកទៅលើគោលនយោបាយរដ្ឋាភិបាលបងអូនមើលគោលនយោបាយរដ្ឋាភិបាលនៅចុងក្រោយនេះយល់សាស្ត្របัญญកោនេះកណ្ដោខ្ញុំចង់ឲ្យបងអូនបើអាចមិនខ្ញុំឲ្យបន្ថែមការបន្តរៀនទៅលើបច្ចេកវិទ្យាប៉ះបងអូនកុំភ្លេចណាប្រទេសយើងនៅខ្វះច្រើនដែរបើអាចបើអាចទូបីទៅរៀនវិស័យកសកម្មគប់បែបវិស័យប្រចាំបែកប្រើបច្ចេកវិទ្យាឲ្យមួយចំនួននោះបើអាចចាប់ទៅលើ Agro Food Technology ចាប់បានយើងនៅខ្វះច្រើន សត្វថ្ងៃនេះខ្វះអ្នកកាយឆ្នៃច្រើនណាស់ស្វ័យចន្តីយើងនាំចិញ្ចឹម90%ជាងអត់អ្នកកាយឆ្នៃអត់ម៉ាស៊ីនកាយឆ្នៃអត់អ្នកកាយឆ្នៃសួរថាចុះម៉េចបានជាអ្នកដែលធ្វើចំនួនទាំងអស់មិនកាយឆ្នៃក៏មកយើងមិនទាន់មានប្រព័ន្ធ ecosystem បន្ទាប់មកយើងខ្វះអ្នក agronomy បន្ទាប់មកយើងខ្វះអ្នក agro food industry ទាំងឯងយើងអត់មានទេអញ្ចឹងរោងចក្រធំធំ បើរុញខ្លាំងចូលតេនដាស៊ីពោះប៉ុញអូគេថាឲ្យសោះកម្ម4.4ជាងខ្វះទុនធានមនុស្សដែលស្វាយខ្ញុំចောက်ឲ្យបងអូនរៀនរុញខ្លួនចូលទៅឧស្សាហកម្ម4.0បាទអិនដាស៊ីពោះប៉ុញអូហើយនឹងត្រៀមចូលទៅបច្ចេកវិទ្យាចំណេះហាទៅរដ្ឋាភិបាលនឹងគ្រប់ត្រួតខ្លាំងកម្ពុជានឹងចេញថ្មីគេហៅ AIP Agro Food Industry support ទាំង tax ហើយនឹង infrastructure ទាំងអស់អញ្ចឹងបងអូនបើអាចត្រៀមបានស័ក្តិល្មងពោះត្រូវការខ្លាំងតែលើអត់មានទេ បាទទុនទានមនុស្សបែបនេះនេះអ្វីដែលខ្ញុំកெថាបងប្អូនគួរតែបតងនៅក្នុងនេះខ្ញុំសូម២បីចំណុចទៀតដែរអឺចប់ណាមិចប់ហើយខ្ញុំកெថាបើអាចសូមលោកតាជាស្ថាបនិកលោកគូទាំងអស់អាចមានវគ្គតិចតួចមិនមែនតែជាចំនួនទេជំនាញតែយកមកជាការបន្លំឲ្យទេបើអាចតែបើលោកតាបានលើកហើយបើខ្ញុំក៏ធ្លាប់លើកដែរថាអឺសល5 បាទដូចជាគស្បអប់រំឡើងដូចបញ្ជ្រីបបាទសាល5លោកតាបាទបាទបញ្ជ្រីបចូលទៅវិស័យរួមឲ្យច្រើនទៅប៉ុន្តែបច្ចុប្បន្ននេះខ្ញុំសូមឲ្យសាលាដែរអាចមាន short ខុសមួយពាក់ព័ន្ធនឹងការងាររដ្ឋបាលសពថ្ងៃនេះបច្ចេកវិទ្យាលឿនលឿនទៅលឿនទៅបងអូនតាមទាន់នឹងតាមមិនទាន់ដល់តែទៅទៅវាพลิកក្រោយ បងប្អូនជាច្រើនខ្ញុំឃើញមិនចេះសេនាលេខិតរដ្ឋបាលឯងអត់ចេះទេគួរតែមាន short course ឲ្យបងប្អូនរៀនសេនាលេខិតរដ្ឋបាលខ្ញុំគបក្រងបុគ្គលិកមិនតិចឯណាប៉ុន្តែមិនមានអ្នកចេះសេនាលេខិតរដ្ឋបាលឯងដូចស្អាតអត់ឲ្យរៀនរដ្ឋបាលកុំរំពឹងថាអាការងារនឹងវិជាការងាររដ្ឋបាលមនុស្សទាំងអស់ត្រូវតែចេះរដ្ឋបាលអ្នកចេះរដ្ឋបាលមានព្រៀបណាអ្នកចេះរដ្ឋបាលមានព្រៀបខ្ញុំច្បាស់ថាខ្ញុំជាអ្នកច្បាស់ អ្នកចេះច្បាប់គឺអាចប្រកែកលិខិតរដ្ឋបាលបន្តែប្អូនរៀនលិខិតរដ្ឋបាលរៀនទៅដូចខ្ញុំបានលើកពីមុននេះអញ្ចឹងលិខិតលោកតាມັນធម្មតាទេណាលិខិតលោកតាប្អូនទៅប្អូនខ្ញុំចង់ឲ្យយកលិខិតលោកតាហ្នឹងបង្ហាញส ্লাই ឲ្យសះមើលនៅតាមថ្នាក់ពីតែត្រឡប់ទៅរៀនវិញបុយលម្ដងមួយកលិខិតມັນធម្មតាទេលិខិតហ្នឹងមានន័យជ្រើឲ្យព្រៀងបានល្អខ្លឹមសារសំបីតែសញ្ញា ជាខត្តិលេខាផលលុកតាក៏មានខ្ញុំផ្សាសជ្រើដែរបាទលុកតាសេពីខ្ញុំកុលភែងបាទលិខិតនេះបងអូនកម្ររនឹងបានឃើញហើយណាបងអូនត្រូវចេះរដ្ឋបាលអញ្ចឹងខ្ញុំចង់ឲ្យបងបងជំនន់ក្រោយកុំចាក់ជីញឆ្ងាយពីរដ្ឋបាលទៅចេះទោះបីយើងរៀនជំនាញអីក្រោយប្រយ័ត្នគេឲ្យព្រៀងលិខិតគេឲ្យធ្វើ CV គេឲ្យធ្វើស្អីក៏ធ្វើបណ្ការទៅប័ណ្ណកាក៏មាត់កើតខ្លះមិននឹងជារបាយការនឹងគេហៅរបាយការប្រជុំអាខ្លះគេមិនដឹងថាកំណត់ប្រជុំ គេឲ្យធ្វើសំណៅមិនចេះលេខិតរដ្ឋបាលប្អូនទាំងអស់គ្នារៀនចំណាញស្អីខ្ញុំមិនដឹងតែចង្ហិតណាស់ក៏ចេះរដ្ឋបាលនៅក្នុងខ្លួនដែរហើយនេះជាសំណុំពពប្អូនខ្ញុំប្អូនឲ្យមានរដ្ឋបាលនៅក្នុងខ្លួនខ្លះមិនជាអាជីពទេប៉ុន្តែចង្ហិតណាស់ក៏ចេះធ្វើលេខិតរដ្ឋបាលដែរសំណៅជាច្រើនចំណាជាច្រើនខ្ញុំមើលខ្ញុំដឹងថាដល់នឹងចេះរដ្ឋបាលអត់ខ្ញុំមើលខ្ញុំដឹងភ្លាមបាទអាចនឹងវាស់វែងទៅលើកម្រិតចំណេះដឹងផ្សាយទៀតបើមិនយខ្ញុំមើលអត់ជ្រៅបន្តមកទៀត បងអូនអាចចូលទៅក្នុង Telegram របស់ខ្ញុំតាន់មូនីវ៉ាន់ហ្នឹង T A N T A M O M O N I V A N ហ្នឹងណាតាន់មូនីវ៉ាន់ហ្នឹងខ្ញុំមាន Telegram មួយបងអូនចង់សួរចង់ឆ្ងល់ទៅលឺចំណាញចង់ប្រសិនបើសហក្រីខ្ញុំយល់ឃើញថាស្មនុបងអូននោះសំខាន់ខ្ញុំនឹងចូលទៅឆ្លើយបងអូនចង់រៀនអីចង់ធ្វើអីចង់ស្វែងរកអង្គនិយាយធ្វើក្នុងនាមជាបេះដូងវិស័យអបរំចង់ស្លាញ់បងអូន ជាប្រសិទ្ធនិចិតចាញ់ពី PUC បងអអាចសួរបានខ្ញុំទាំងអាចបញ្យលក្នុងករណីបើសំណួរនឹងសួរច្រើនពេកខ្ញុំនឹងធ្វើសិក្សាអនឡាញមួយបញ្យលបងតាតើគួរឲ្យខ្លាយខ្លួនជាសក្ត្រឹងល្អយ៉ាងម៉េចនិស្សិតដើម្បីធ្វើរោគកាងារធ្វើយ៉ាងម៉េចធ្វើកាងារល្អយ៉ាងម៉េចខ្ញុំចំណាយពេលធ្វើកម្មវិធីអនឡាញក្នុងនាមបេះដូងនៅជាមួយ PUC បាទមួយទៀតចុងក្រោយទី9បណ្ដាំព្រះអង្គបាទ បងដឹងថាថ្ង <The> ៃន <fallen> <khun episodes> <khun todo> េះបងបានមានវត្តកាច្រើនពាក់ពន្ធទៅក្នុងពុទ្ធសាសនាពិភពជួយជ័យនៃក្នុងឧស្សាហ៍បងប៉ែនវិបុលបាទហើយលោកតាជាអ្នកអាចថាកាន់ប្រកាន់ជ្រៅបងមើលបើវចនាជាតិបើវចនាផុសសាលាទៅខ្ញុំគិតថាបងទៅធ្វើកិច្ចការងារណាក៏ដោយក្នុងនាមបងជានិស្សិត PUC បងត្រូវប្រកាន់បើវចនាឲ្យបាន ប្រកាសបើកវិជ្ជាណាននេះបងអូនឃើញកម្មវិធីមុននេះមិនដែលឃើញណាបងអូនបងអូនឃើញកម្មវិធីមុននឹងចាប់ដើមនេះបងអូននឹងមិនដែលឃើញទេបាទអញ្ចឹងបងអូនត្រូវប្រកាសបើកវិជ្ជាណាននឹងឲ្យបានគឺប្រពុតពុទ្ធសាសនាត្រូវប្រកាសនេះបានក្នុងនាមជានិស្សិតពី UC ប្រកាសបាននេះបងអូនប្រពុតពុទ្ធសាសនាប្រកាសបានដែរបាទប្រកាសបានក្នុងនាមបងអូនចេញពីពី UC នៅក្នុងនេះខ្ញុំសូមបន្ថែមបន្តិចបងអូនប្រពុតសាសនាណា ខ្ញុំជិះអ្នកច្បាប់ដែរពុទ្ធសាសនាបកស្រាយខ្លាំងមែនតើពុទ្ធសាសនាគឺវិជ្ជាសាស្ត្រពិតយើងជាមនុស្សអ្នកណាក៏មានសិទ្ធិកាន់សាសនាវិញក្រុមប៉ុន្តែខ្ញុំសូមពន្យល់ពីសាសនាព្រពុទ្ធព្រពុទ្ធគឺជាវិជ្ជាសាស្ត្របកស្រាយបែបវិជ្ជាសាស្ត្រកុំច្រឡំប្រយ័ត្នមើលឲ្យត្រូវព្រពុទ្ធសាសនាគឺវិជ្ជាសាស្ត្រច្រើនណាស់នៅក្នុងនឹងបកបែបវិជ្ជាសាស្ត្រតែម្ដងខ្ញុំអ្នករៀនច្បាប់បើប្អូនរៀនច្បាប់ព្រមម្ដងតណា ច្បាប់ព្រំមន្តនឹងសង្កតែ90%នៅក្នុងពុទ្ធសាសនាតែម្ដងបងអូនជឿទេសង្កតែ90%ការបោះស្រាយផលពុទ្ធទាំងអស់គឺនៅក្នុងព្រំមន្តព្រំមន្តនឹងគឺយកចេញពីពុទ្ធទាំងអស់បងអូនគួរជឿទេបាទខ្ញុំអ្នករៀនច្បាស់ខ្ញុំដឹងអញ្ចឹងទេយើងជាអ្នកប្រកាន់សាសនាឲ្យសាសនាពុទ្ធបើកទូលាយបងអូនដឹងហើយខ្ញុំเคยមានបងប្អូនខ្មែរអ៊ីស្លាមយើងបងប្អូនដឹងទេយើងនៅក្នុងប្រទេសនេះគឺសាសនាពុទ្ធ យើងនោះនៅជាមួយគ្នាដែលសកសាន្តត្រានដោយការបើកទិល័យនៃសាសនាអញ្ចឹងបងអូនរៀនសាលា PUC បងអូនមានបើកវចនាខ្ញុំខ្លួនដែលខ្ញុំបានប្រាប់មកហើយរំពឹងថាបងអូននឹងអាចកសាងកិត្តិយសមុននឹងធ្វើអអ្វីមួយប្រេះប្រះឲ្យនិកបើកវចនារបស់សាលាបាទអរគុណចា៎អរគុណបាទ